ម្មកបើកឡានឲ្យស្តង់អេតចាយដេកស្លាប់ក្នុងបន្ទប់ទឹកសង្ស័យថាខ្យល់កោបរោះជាកម្មកបើករថយន្តឲ្យស្តង់អេតចាយម្នាក់បានស្លាប់នៅក្នុងបន្ទប់ទឹកស្ថិតក្នុងស្តង់អេតចាយមួយកន្លែងក្នុងភូមិអូកាន់សែងសង្កាត់បឹងកាន់សែងក្រុងបានលុងបានធ្វើឲ្យមានការភ្ញាក់ផ្អើលកាលពីរសៀលថ្ងៃទី30កក្កដាម្សិលមិញថាការស្តង់អេតចាយដែលមានឈ្មោះវិនធីយ៉យភេទស្រីអាយុ43ឆ្នាំមានប្តីឈ្មោះវៀងយ៉ាងចាងៀងយ៉ាងលឹមអាយុ45ឆ្នាំជាជនជាតិវៀតណាមបានឲ្យដឹងថាកម្មកជាអ្នកបើកឡានដឹកអេតចាយមានឈ្មោះព្រឹមញ៉ាប់អាយុ30ឆ្នាំភេទប្រុសនិមន្តទៅកាត់ហេតុប្រហែលជា2ម៉ោងប្រហែលជាម៉ោង2រសៀលគាត់បានប្រាប់ឲ្យកម្មករូបនោះទៅប្រឡងបដូរយកបានបាក់បោហើយក៏បាត់រហូតដោយគាត់ស្មានថាកម្មកររូបនោះទៅបាត់ហើយស្រាប់តែម៉ោង4រសៀលក៏មានកម្មករផ្សេងទៀតចូលទៅបន្ទប់ទឹកដែលឃើញទ្វារបន្ទប់ទឹកបិទក៏អត់មើលទៅឃើញជនរងគ្រោះដេកស្លាប់ធ្វើឲ្យមានការភ្ញាក់ផ្អើលឬការទៅកាន់សមត្ថកិច្ចបើតាមថាការស្តង់រូបនោះកម្មកររូបនេះធ្វើការជាមួយគាត់ជាង10ឆ្នាំមកហើយមិនដែលមានទំនាស់អ្វីជាមួយអ្នកណាទេហើយការស្លាប់នេះគាត់សង្ស័យមកពីខ្យល់កព្រោះជនរងគ្រោះបើកឡានដឹកអីវ៉ាន់ទៅនឹងមកដល់សមត្ថកិច្ចជំនាញបានចុះទៅធ្វើការត្រួតពិនិត្យជាក់ស្ដែងហើយឃើញថាជនរងគ្រោះបាយពពុះមាត់ក្អួតចេញឈាមនិងមានបៀមខ្សែកដែកអ៊ីណុកជាប់នឹងមាត់ទៀតតែសមត្ថកិច្ចមិនទាន់មានការសន្និដ្ឋានហើយផ្ដល់ព័ត៌មានដល់អ្នកកាសែតនៅឡើយនោះទេ។